ួស្តីបាទខ្ញុំបាទទីណងឥឡូវកំពុងនៅទឹកជក់ស្រលៀងហើយឥឡូវហៀងយប់ហើយនៅថៃតែពួកខ្ញុំបោះតង់គេនៅទីនេះហើយឥឡូវកំពុងចាប់ដើមរៀបចំហូបអាហារញ៉ាំឥឡូវអូខេឥឡូវចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាតោះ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 បោះមកយេបងអស់ហើយគេលើកច្រើនបោះទីអីយូយ៉ាមើលមើលអានខាន់ខាន់ទៅយូហាវអត់តាមនឹងស៊ីបោះហាវប៉ាំងមកនឹងប៉ាំងវីដេអូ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 ស្លាកវីលីអូអាគួរស្លាកវីលីអូឯងអូខេឥឡូវទស្សនាជាមួយខ្ញុំដូចតទៅនេះគឺខាងតង់ចំនួន30តង់អូខេនេះគឺជាភ្នក់ភ្លើងសម្រាប់អុចយប់នឹងហើយយើងរំជុំវិញភ្នក់ភ្លើងហ្នឹងហើយខាងនេះគឺធ្វើម្ហូបខាងចំអិនម្ហូបអូខេចូលរួមស្មារតីបន្តទៅនេះចាំមើលមុនដល់ដល់បដាបដាហ្នឹងនេះអូនចាប់អានេះដាក់ពេញនេះគឺណាស់ដាក់ចោលហើយអត់ប៉ះមិនគុលដល់មិនគុលនេះចំទៅមួយឆ្ងាញ់គាត់ទៅឆ្ងាញ់ខាងប្រាក់សាច់ខាងប្រាក់សាច់ឆ្ងាញ់ហ៎ឆ្ងាញ់ឆ្ងាញ់ស្ទន់ជលក់ទឹកជលក់ហងមានជាតិអាញ់បាច់ប្រើទឹកជលក់អីនេះខាងភ្លក់នេះមើលសាយណាអាំងហើយយាយគេអាំងហើយបាទកូនអើយអស់អីអាំងណាទេឥឡូវៀបចំគាត់ជាងភ្លើងបាទជាងភ្លើងជាងភ្លើងតែម្ដងបាទតោះហើយនេះទស្សនាក្នុងតង់របស់ខ្ញុំអូយងឹតណាស់ព្រោះកាមេរ៉ាមកបើកផ្លាស់បានណាអូខេអរគុណនេះមើលទៅផងដល់ចាក់នេះទៅបន្ទប់ទឹកសែននេះភ្លើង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 ហ្នឹងតង់របស់ខ្ញុំភ្លើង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 ណាកាមេរ៉ាមែនអូនខ្ញុំកាទេយកបន្លែស្កប់មួយនឹងប៉ាំងហើយកៅបាត់មានតែមួយមានតែមួយអូគាត់កំពុងលាបអុសហ្វុកឃីតគ្រប់ខ្លាច់ងូខាំចាត្រង់ហើយដូចតែនេះឃើញយកមកវាមានមុខច្រើនទីត្រូវការពីអត់ឃើញឃើញតែប៉ាល់ឃើញណាឃើញណាណែហ្នឹងហាមានមានអត់ទេបាយសុំខ្ញុំសិនមកបាលីងសុំដែរមកជួយលាបឲ្យផងការលាបឲ្យអូខេបាយបាយសុំណាសុំ